បន្ទាប់ពីមានការដាក់សម្ពាធមួយចំនួនពីសហភាពអឺរ៉ុបយើងដឹងហើយថារដ្ឋាភិបាលបានខិតខំប្រឹងប្រែងនៅក្នុងការចរចាកិច្ចព្រមព្រៀងអសេរីជាមួយនឹងចិនឃើញទេបាទអញ្ចឹងយើងរដ្ឋាភិបាលដឹងច្បាស់ណាស់ថាអត្ថប្រយោជន៍ទាំងអស់នោះគឺវាមិនដូចជាអត្ថប្រយោជន៍ដែលបានតាមរយៈប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបក៏ដូចជាអត្ថប្រយោជន៍ស្ថិតក្រោមប្រព័ន្ធអនុគ្រោះពន្ធ CSP របស់សហរដ្ឋអាមេរិកហើយរដ្ឋាភិបាលដឹងច្បាស់ណាស់ថាអត្ថប្រយោជន៍ទាំងអស់នោះគឺវាប៉ះពាល់ទៅដល់អត្ថប្រយោជន៍របស់ប្រទេសចិនដែលជាដៃគូយុទ្ធសាស្ត្ររបស់ប្រទេសកម្ពុជាផងដែរពីព្រោះអីអ្នកវិនិយោគិននៅក្នុងវិស័យនេះដោយលោកបណ្ឌិតមីនីបានលើកឡើងហ្នឹងថា 75% គឺជាជនជាតិចិនអញ្ចឹងមានន័យថាម៉េចមានន័យថាប្រយោជន៍ទាំងអស់នោះគឺវានឹងប៉ះពាល់មិនត្រឹមតែប៉ះពាល់ទៅដល់បញ្ហាសេដ្ឋកិច្ចរបស់ឆ្នាំងបាយរបស់កម្មករខ្មែរទេប៉ុន្តែវានឹងអាចប៉ះពាល់ទៅដល់ឆ្នាំងបាយនៃអ្នកវិនិយោគជនរបស់ចិនអញ្ចឹងអាកត្តាមួយនេះប្រហែលជារដ្ឋាភិបាលត្រូវមានការឆ្លងឆ្លងមួយដោយប្រយ័ត្នប្រយែងហើយខ្ញុំសូមបញ្ជាក់លោកសាដាថាវានីតិវិធីនេះគឺអត់ប្រើពេលវេលាយូរដូចនីតិវិធីរបស់សហភាពអឺរ៉ុបទេពីព្រោះសហភាពអឺរ៉ុបគឺមានការធ្វើការវិតម្លៃមានការឲ្យជាយោបល់មានការព្រៀងនៅអ្វីដែលជាការស្នើឡើងនៅតាមរយៈការស៊ើបអង្កេតការរកឃើញតាមរយៈបេសកកម្មប្រស័យផ្ទាល់របស់អធិរាជស្នងការរបស់សភាពាណិជ្ជកម្មរបស់សហភាពអឺរ៉ុបប៉ុន្តែចំពោះសហរដ្ឋអាមេរិកគឺអត់ចាំបាច់ត្រូវការកូសង់ស៊ីបណ្ដាប្រទេសណានៅក្នុងការសម្រេចចិត្តទេពីព្រោះអីនៅក្នុងយន្តការរបស់តំណាងពាណិជ្ជកម្មរបស់សហរដ្ឋអាមេរិកនេះនៅក្នុងការផ្ដល់ជាការប្រឹក្សាទៅដល់សភាតាមរយៈក្រសួងពាណិជ្ជកម្មនេះអញ្ចឹងរាល់ការរកឃើញណាមួយតាមរយៈការធ្វើវិតម្លៃមួយដោយសុក្រិតភាពរបាយការណ៍ទាំងអស់នោះគឺនឹងជារបាយការណ៍មួយជាផ្លូវការអញ្ចឹងបើសិនជាឲ្យមានការផ្លាស់ប្ដូរឬក៏មានការផ្លាស់ប្ដូរអរិយាប័ត្រណាមួយឬក៏បង្ហាញអំពីឆន្ទៈរបស់រាជរដ្ឋាភិបាលយើងរងចាំតើតើដំណើរការនៃការវិតម្លៃនោះវានឹងអាចមានការប្រែប្រួលយ៉ាងណានៅក្នុងកំឡុងពេលដែលសហរដ្ឋអាមេរិកកំពុងតែចាប់ផ្ដើមនៅដំណើរការនៃការវិតម្លៃនោះហើយការវិតម្លៃនោះគឺវានឹងត្រូវជួបជាមួយនឹងភាគីពាក់ព័ន្ធជាមួយនឹងក្រសួងដូចខ្ញុំបញ្ជាក់ចឹងដែលធ្វើការងារផ្ទាល់ហើយជាមួយនឹងអង្គការសង្គមស៊ីវិលជាមួយនឹងភាគីពាក់ព័ន្ធដើម្បីឲ្យឃើញការពិតតើអ្វីដែលជាការបាយការណ៍របស់សហរដ្ឋអាមេរិកចឹងវាមានការជ្រុំបញ្ចាំងការពិតអំពីតត្តភាពជាក់ស្ដែងនៅក្នុងសង្គមប្រទេសកម្ពុជាអត់